ស្រុកយើងនៅចាំទទួលចាខ្ញុំនៅមានបងប្អូនបងបង្កើតនៅបាត់ដំបងនោះទៀតចាអាយុ80ហើយគាត់នៅកន្លែងណាបាត់ដំបងចានៅភូមិបឹងរាំងផ្លូវទៅភ្នំសពៅអូចាចានៅទៅភ្នំសពៅចាចាចាខ្ញុំមិនដែលស្គាល់សោះបាត់ដំបងពីដើមមកក៏តែដល់ទៅគ្រួសារខ្ញុំទៅធ្វើជាតំណាងរាស្ត្រនៅបាត់ដំបងខ្ញុំមានភពវាសនាទៅស្គាល់បាត់ដំបងហើយទឹកជ្រោះចាភ្នំក៏ប៉ុន្តែអក្សរភ្នំចិត្តរាយអស់ហើយហើយអ្នកបាត់ដំបងគឺសម្បូរអ្នកបកាយធ្វើម្ហូបច្រើនណាស់ដែរចាម្ហូបនេះអ្នកគ្រូសិស្សសុំទោសកាត់ប្រសាទតិចម្ហូបគេហៅស្អីទឹកប្រឹកស្អីគេចាទឹកប្រឹកចាចាទឹកប្រឹកទឹកគ្រឿងមែនអ្នកគ្រូចាទឹកប្រឹកហ្នឹងគេទទួលទាននៅជាមួយនឹងបចុកសឡាញ់ងាំយ៉ាបាត់ដំបងគឺជួយចិត្តអ្នកសៀមរាបមកហើយនៅអ្នកបាត់ដំបងចាចាធ្វើខុសគ្នាបន្តិចទេក៏ប៉ុន្តែទឹកហ្នឹងរៀងផ្អែមបន្តិចជូរបន្តិចហើយគេដាក់លើសម្លណាំយ៉ានំបញ្ចុកអញ្ចឹងណាំយ៉ាមានន័យថាខាប់ដាក់ថែមដូចសម្លណាំយ៉ាចាអូខុសគ្នាបន្តិចចាប៉ុន្តែគាត់ថាខាប់ដាក់ចូលនៅក្នុងនឹងតិចទៅវាមានរសជាតិញ៉ាំញ៉ាំមួយនំបញ្ចុកហ្នឹងអត់មែនចលក់លក់អីចាអត់ទេចាអត់ទេអូមែនជាទឹកខ្ញុំលើតាទឹកប្រឹកទឹកប្រឹកស្មានអាស្អីចាចាលើទឹកប្រឹកលើទឹកខាចដំបងគេបកែធ្វើគេហៅនេះអ្នកខ្លាប់អ្នកបាត់ដំបងគេហៅណាំប្រឹកណាំប្រឹកចាណាំប្រឹកហ្នឹងណាំទឹកទឹកចាចាឃើញទេយើងយកភាសាគេមកភាសាវៀតណាមចាណាំអត់ទេអត់ចេះសៀមចាយកសៀមទៅប្រឹកប្រឹកហ្នឹងយើងហៅទឹកប្រឹកទឹកប្រឹកហ្នឹងចឹងទៅចាប៉ុន្តែនៅចិត្តស្រុកណាយើងយករបៀបប្របពីស្រុកគេមកបញ្ចូលយើងច្រើនណាស់ចាឥឡូវហ្នឹងកាន់តែច្រើនឡើងដោយមិនដឹងខ្លួនចឹងហើយបានតែយើងចាស់ចាស់ដែលនៅសល់ហ្នឹងយើងចេះតែខំជួយឲ្យនាងក្មេងៗក្រោយក្នុងការរៀនសូត្រក្តីក្នុងការស្លៀកពាក់សុជីវធម៌អីហ្នឹងសុំធ្វើម៉េចឲ្យរក្សានៅវប្បធម៌យើងឲ្យបានច្រើនចាខ្ញុំចូលចិត្តស្លៀកសម្លៀកបំពាក់ខ្មែរដូចអ្នកបងដែរក៏ប៉ុន្តែដោយសារតែថ្ងៃច័ន្ទពណ៌ខ្មៅតែមានការទៀមទាអញ្ចឹងក៏ខ្ញុំឈប់ស្លៀកទៅចាថាជាមតិឲ្យសេរីភាពរបស់មនុស្សម្នាក់ម្នាក់ដែលខំប្រចាំថ្ងៃច័ន្ទពណ៌ខ្មៅនឹងតាចាចាត្រូវតែយើងជួយការណាដែលធ្វើទៅមិនត្រូវការណាដែលអយុត្តិធម៌ឬយកយុត្តិធម៌មកឲ្យសង្គមយើងហើយដូចជាលោកបណ្ឌិតកំលីដែលខ្ញុំបានស្គាល់ខ្ញុំជំនឿហើយតែខ្ញុំបានស្គាល់គាត់ហ្នឹងស្គាល់គាត់ផ្ទាល់តែម្ដងជួបនិយាយមកជួបនឹងមកជួបតដល់ដើម្បីនៅពេលជំនុំមួយចាយើងបានទៅជួបចានៅឆ្នាំណាដែរបើអត់ទៅពីឆ្នាំមុនហ្នឹងចាឆ្នាំ2015ហ្នឹង2015ហ្នឹងចាបានជួបគ្នាហើយក្រោយមកបានទៅលឺសំឡេងរបស់គាត់នៅតាមទូទូចាវិទ្យុអីចាចាឲ្យតាមវិទ្យុហើយខ្ញុំស្បាយស្ដាយថាទុនធានមនុស្សរកមិនបានទេខ្លះទៀតខំរៀនខំក៏យកមិនបានទៀតបណ្ឌិតមកងាយចេះតែយកបានស្រួលស្រួលទេខ្លះមានលុយមានកាក់ទិញយកបណ្ឌិតបានចាប៉ុន្តែបណ្ឌិតកំលីជាមនុស្សម្នាក់ដែលដូចខ្ញុំជំរាបមិញអញ្ចឹងតាហាមាត់និយាយឡើងឲ្យញឹមចាចាហើយមានសិលធម៌ក្នុងការនិយាយមនុស្សចាដូច្នេះហើយដែលខ្ញុំឃើញខ្ញុំនៅបរទេសខ្ញុំឃើញគេដង្ហែសពគាត់ខ្ញុំថាมันមានដាក់ណាដែលគេស្រឡាញ់ដល់ម្លឹងទេចាមិននឹកស្មានដល់ទៅគឺថាទៅដល់គ្មានបង្ខំទៅនឹងដោយសារទៅនឹងអ្នកខ្លះអស់សាំងតាមខ្នងអ្នកខ្លះទៀតនឹងដើរទៅនឹងទៅដល់កណ្ដាលផ្លូវនឹងចាឥឡូវនេះគូមានប្រសាសន៍ពីរឿងអស់សាំងអីនាងខ្ញុំចង់សួរមួយនៅពេលដែលរដ្ឋាភិបាលបិទថាបិទក្រាសសាំងតែលោកគ្រូគិតថាយ៉ាងម៉េចដែរនៅពេលដែលគេឲ្យបិទប្រកាសចេញសេចក្តីប្រកាសឲ្យបិទក្រាសសាំងចាសូមអរគុណខ្ញុំបានឃើញទៅតាម Facebook ដូចមានគួយដែរហើយខ្ញុំគិតថាបើសិនជារឿងនឹងបិទប្រកាសមែនព្រោះមានចេញកណ្ដាស់ចាបិទប្រកាសមែនចេញពីសាលាក្រុងទៀតចាចាខ្ញុំឃើញតាម Facebook ចាណាខ្ញុំគាត់ណាក្នុងទឹកចិត្តរបស់ខ្ញុំបើសិនណាជាលោកបណ្ឌិតកែមលីគាត់ស្លាប់បាត់ទៅហើយអ្នកទៅហើយចង់ទៅហើយចាដូច្នេះយើងយកណែឈើមួយទៅរៀយើងយកទៅធ្វើរបៀបនេះដូចគ្មានសន្តិធម៌គ្មានគិតដល់អ្នកដែលស្លាប់ទៅគ្រួសារស្លាប់ញាតិមិត្តដែលចង់ទៅចុងក្រោយបំផុត
ជួបដំណើរកន្លែងចឹងទាំងយើងទាំងគេមរណភាពទោះបីខ្ញុំស្គាល់អ្នកណាគេអត់អញ្ជើញទេតែកាលណាពេលបុណ្យកាបុណ្យអីបានគេអញ្ជើញសម្រាប់ចាគឺជាទំនៀមទម្លាប់របស់ខ្មែរយើងចាយើងទៅរួមចាទៅរួមណែរំលែកទុកគ្រួសារញាតិមិត្តពេលណាបាត់បងទៅមួយលែងមកវិញហើយចាស្លាប់បាត់ទៅហើយគឺជាដំណើរចុងក្រោយបំផុតហើយចុះបើគ្នាខំទៅហើយមិនឲ្យសាំងដូចវាគ្មានសិលធម៌វាគ្មានស្អីសោះមិនដឹងជាគេយល់យ៉ាងគេមិនដឹងគេយល់យ៉ាងម៉េចទេណាចាយើងយើងចឹងចឹងណាចាប៉ុន្តែនៅពេលហ្នឹងនាងខ្ញុំឃើញបងប្អូនយើងក៏ដាក់សាំងជូនឲ្យតែចាចាហើយហូបក៏មានដែរចាជូនហ្វ្រីហ្វ្រីខ្ញុំមិនដែលឃើញខ្ញុំកើតមកនៅប្រហែលថ្ងៃទៀតខ្ញុំអាយុ75ឆ្នាំហើយខ្ញុំមិនដែលឃើញចាហើយគួរអស្ចារ្យណាស់ដែលយើងជួយគ្នាយើងដាក់សាំងទាំងដបទាំងលីត្រទាំងលីត្រចែកឲ្យហើយទឹកទឹកនឹងអត់ខ្វះទៅទៀតតាមផ្លូវចាណាឲ្យទទួលទានជួយចាចាខ្ញុំមិនដែលឃើញទេចាអ្នកគ្រូគិតមើល30គីឡូម៉ែត្រគ្រាន់តែមនុស្សហែចា30គីឡូម៉ែត្រ30គីឡូម៉ែត្រមែនទែនចាវិញមែនទែនណា35គីឡូម៉ែត្រចាចាពីក្បាលដល់កតុយចាក្បាលដល់កតុយ35គីឡូចុះពីភ្នំពេញទៅតាកែវ80គីឡូអញ្ចឹងវាជិតពាក់កណ្ដាលហើយចាជិតកណ្ដាលផ្លូវចាគ្រាន់តែមនុស្សទាំងហែចាទាំងចាស់ទាំងក្មេងចានាងខ្ញុំគាត់ថាក្នុងពិភពលោកប្រហែលជាអត់ទាន់មានដូចប៉ុណ្ណឹងទៅខ្ញុំមិនទាន់ដែរមិនទាន់កែងចាឆែកមិនទាន់ឃើញនៅកន្លែងណាចាណាប៉ុន្តែដូចជាអស់ចាស់អស់ចាស់អស់ចាស់មែនទេអស់ចាស់ហើយចានៅក្នុងចិត្តថាគាត់មិនទាន់ស្លាប់ចាគាត់មិនទាន់ស្លាប់នេះខ្ញុំចឹងដែរពេលដែលស្ដាប់វិទ្យុម្ដងធូរឲ្យក្តុកក្តួលនឹកឃើញចំណ័យគាត់ចាស់ចាហើយមានអារម្មណ៍នៅចិត្តនៅពេលដែលនេះទី8ទេណាចាទី8ហើយការគាត់ណែ10ស្លាប់ថ្ងៃ10ចាថ្ងៃទី10ដូច្នេះនៅតែ2ថ្ងៃទៀតទេណាបានមួយខែចាបើនៅស្រុកខ្មែរសល់មួយថ្ងៃទៀតទេចាចាបានមួយខែប៉ុន្តែនាងខ្ញុំស្ដាប់វិទ្យុឮថាកាមេរ៉ាវីដេអូនឹងបញ្ជូនទៅដល់ដៃតុលាការអូចាចាឥឡូវយើងនឹងបន្តតាមដានទៅទៀតតើទៅសុំមេត្តាចារកធ្វើមិនមកឃាតកពិតនឹងឃើញឬក៏អត់ចាចាយើងទុកចិត្តលើតុលាការតើតុលាការនឹងហេតុអីចាទេអីក្រីទេហើយណាមួយទៀតសង្ឃឹមថាអីក្រីចាខ្ញុំសង្ឃឹមថាអីក្រីហើយបើសិនចាមនុស្សច្រើនណាស់ដែលចង់ដឹងចាបើសិនមិនអីក្រីនេះខ្ញុំជឿថាបងប្អូនយើងគាត់នៅគាត់មិនសុខចិត្តដែរគាត់នឹងតវ៉ារកខុសត្រូវរកយុត្តិធម៌ជូនគាត់តទៅបានចឹងទៅចាណាខំរកជូនហើយណែអ្នកបងយល់យ៉ាងម៉េចដែរអំពីវិភាគរបស់គាត់មិនគឺថាសម្ដីដែលគាត់ចេញមកមិនខាងការពិតហ្នឹងតើជាគ្រោះថ្នាក់ដល់ជីវិតគាត់ទេដែលអ្នកបងមានដំណពិចារណាអញ្ចឹងទេខ្ញុំអត់បានគិតនឹកឃើញថាមានសម្លាប់គ្នាមានអីណាយើងចង់រស់នៅឲ្យមានសុភមង្គលយើងចង់រស់នៅឲ្យមានការស្ងប់ស្ងាត់សบายរីករាយក្នុងប្រទេសមួយមួយណាចានៅក្នុងគ្រួសារនីមួយមួយគ្រប់គ្នាចង់ឲ្យបានណាចង់ឲ្យបានការរស់នៅគ្មានអីជាចង់បានសុភមង្គលជុំគ្នាទេហើយដល់លើឃើញស្លាប់ហើយកូននៅក្នុងផ្ទៃទៀតចាខ្ញុំអនុយធម៌មែនតើចិត្តណាស់ឡាបាកូនទាំង3អត់ទាន់ដឹងទេថាពុកទៅនឹងបាត់ឈឹងណាចាអូពិសេសនាងពៅទេដឹងអញ្ចឹងឃើញគេយំគេអីអញ្ចឹងពុកខ្ញុំស្លាប់ទៅហើយខ្ញុំនៅពីអាយុ7ឆ្នាំខ្ញុំអញ្ចឹងដែរខ្ញុំលោកឪពុកស្លាប់ទៅខ្ញុំថាពុកខ្ញុំស្លាប់ប៉ុន្តែថ្ងៃ2 3ថ្ងៃទៀតស្លាប់ប៉ុន្តែមិនដឹងថាបាត់ទៅឈឹងណាចាគាត់នៅក្មេងពេកចាអត់ដឹងបងអីគេដឹងចាហើយខ្ញុំយល់ចិត្តរបស់ក្មេងទាំងអស់នោះមិនឃើញណាចាណាហើយមួយទៀតខ្ញុំចេះថាផ្ដាំតាមគ្រួសារខ្ញុំដែលបានទទួលនឹងនាងក្មួយថាឲ្យសុំថែក៏កាលណាយើងមានទុកច្រើនពេកមិនអាចប្រមាទទៅដល់កូននៅក្នុងពោះខ្ញុំជួយការទុកការវេទនារបស់នាងក្មួយចាសូមឲ្យរដ្ឋាភិបាលកូននឹងឲ្យបានសុខសប្បាយទាំងនាងក្មួយទាំងកូនទាំង2ទាំង3ហ្នឹងចឹងណាសូមមានតការរំលែកទុកប៉ុណ្ណឹងឲ្យស្ដាយថាអ្នកចេះអ្នកដឹងឲ្យធនធានមនុស្សយើងអស់ទៅនឹងហើយដែលយើងជំនាន់អពតណាចាជំនាន់ពលពតខ្មែរក្រហមយើងអស់ហើយលីងសម្រាប់អ្នកបងសំណាងអត់បានរស់នៅជំនាន់ខ
្មែរក្រហមដូចពួកខ្ញុំចេញតែ3ថ្ងៃមុនចានេះកើតក្រោយខ្មែរក្រហមចាយើងយើងអស់រលីងហើយណាអស់ចាំនិយាយថាខ្ញុំចានឹងហើយវិស្វករចាអូចុះតនវិស្វករគេស្លាប់3ឆ្នាំចាចាវិស្វករស្លាប់អស់ចាចេះដឹងអ្នកចេះដឹងចាស្លាប់ចោលចាគ្រូបង្រៀនបណ្ឌិតចាវិស្វករដូចគ្រូមានហើយរៀននោះមិនមែនរៀនធម្មតាទេណាចាមករៀននៅស្រុកប្រាំងគឺថាអស់ចាស់ហើយស្មើនៅប្រាំងប្រឡងជាប់ដូចគ្នាប្រឡងជាប់លេខ1លេខ2នៅស្រុកប្រាំងទៀតដែលទៅស្លាប់ចោលទៅទេចាចាហើយស្រុកយើងដែលខំកសាងដើម្បីអ្នកចេះអស់ហ្នឹងអ្នកវិស្វករទៅធ្វើទៅឥឡូវអ្នកគ្រូយើងជិតដល់ម៉ោងហើយអ្នកគ្រូមានអ្វីជាបន្ថែមនៅចុងកម្មវិធីយើងហ្នឹងចាចាមានបណ្ដាំចុងក្រោយចាបណ្ដាំចុងក្រោយរបស់ខ្ញុំសុំទាំងអស់គ្នានឹងបើចេះគឺមហោបចេះតិចចេះច្រើនអីក៏ដោយរឿងអីក៏ដោយមិនតែរឿងមហោបសុំសរសេរសរសេរចេញបានប្រមាណសរសេរទុកប៉ុណ្ណឹងនឹងហើយដែលមានជាសម្មាទុកឲ្យកូនចៅយើងចាស់នឹងរឿងមហោបរឿងទី2ចែករំលែកដែលយើងការចេះដឹងរបស់យើងចែករំលែកដោយក្តីស្រឡាញ់ចាហើយសុំណែសុំអរគុណម្ដងទៀតទូទស្សនលេខខ្មែរអាមេរិកដែលបានឲ្យខ្ញុំចូលមកជួបបងប្អូនយើងទាំងអស់នៅលូវែលតាមកញ្ចក់ទូទស្សន៍សូមអរគុណសុខសប្បាយសូមជម្រាបលាសូមជម្រាបលាសូមអរគុណចា៎ខ្ញុំក៏សូមអរគុណអ្នកគ្រូដែលបានអញ្ជើញចូលកម្មវិធីចា៎សំលេងប្រជាធិបតេយ្យចា៎មានកិត្តិយសមែនតើអ្នកគ្រូបានអញ្ជើញចូលរួមចា៎រីករាយសប្បាយ